បាទនៅរាជធានីភ្នំពេញនេះទេបាទការរបស់គេនៅរតនគិរីបាទក៏ប៉ុន្តែការផ្សព្វផ្សាយរបស់យើងគឺផ្សព្វផ្សាយទូទាំងពិភពលោកបាទប្តីសេវកសាទាស់សម្ដីជាមួយប្រពន្ធឆ្លោះបង្កាយគ្នាដណ្ដើមកត្រៃបាទភ្លាត់ស្នៀតមុតប្តីស្លាប់អត់ចេតនាទេអត់បរោះម្នាក់បានរករបួសយ៉ាងធ្ងន់ធ្ងរបន្ទាប់មកបានស្លាប់ក្រោយពេលក្រុមគ្រួសារបញ្ជូនទៅសង្គ្រោះមិនទាន់ដល់មន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតក្រោយពេលដែលគាត់សេវកសារួចហើយបាទសំងស្រារួចហើយក៏មានដំណោះគ្នាជាមួយប្រពន្ធហើយបានទាញកន្ត្រៃប្រងចាក់ប្រពន្ធក៏ប៉ុន្តែត្រូវបានប្រពន្ធចាក់កាន់កន្ត្រៃនោះដែរពេលនោះក៏មានការបតៃបតប់គ្នាទៅវិញទៅមកបាទបានថាប្រទីញតុងក៏ត្រូវចុងកន្ត្រៃមុតចំដើមទ្រូងតែម្ដងហេតុការណ៍នោះបានកើតឡើងកាលវេលាម៉ោង 12:05 នាទីយប់ម្ដងអាធ្រាត្រឈានចូលដល់ថ្ងៃទី17ខែឧសភាបាទឆ្នាំ2018នៅភូមិខ្វាសង្កាត់ខណ្ឌកៅក្នុងរាជធានីភ្នំពេញបាទបរិវត្តដែលស្លាប់ខាងលើនោះមានឈ្មោះអៀងជីវ៉ាអាយុ25ឆ្នាំមុខរបរកម្មករនៅសិប្បកម្មផលិតនំបញ្ចុកចំណែកប្រពន្ធឈ្មោះអឿនកំអានអាយុ22ឆ្នាំអ្នកទាំងពីរនេះស្ថិតនៅផ្ទះជួលក្នុងភូមិកើតហេតុខាងលើតាមប្រភពព័ត៌មានបានឲ្យដឹងថានៅមុនពេលកើតហេតុបរិវត្តរងគ្រោះខាងលើបានសង្វងស្រាហើយបានមានទំនាស់ជាមួយគ្រួសារបានន័យថាជាមួយប្រពន្ធបន្ទាប់មកបានយកកន្ត្រៃក្នុងគោលបំណងចាក់លើស្ត្រីជាប្រពន្ធតែដោយមានការភ័យខ្លាចប្រពន្ធបានចូលទៅចាប់កាន់កន្ត្រៃមួយនោះជាប់ដែរដោយនាងកាន់បានខាងដងរីឯប្តីកាន់ខាងផ្នែកផ្លែបាទខណៈនោះបានទាញបាទទាញដណ្ដើមគ្នាទៅវិញទៅមកប្រទីញមតុងស្រាប់តែភ្លាត់កន្ត្រៃបុកចូលចំចុងមហើមបណ្ដាលឲ្យមុតដួលរងរបួសធ្ងន់ធ្ងរតែម្ដងប្រភពដដែលបន្តទៀតថាក្រោយពេលកើតហេតុបរោះចូលគ្រោះត្រូវបានគេបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតប៉ុន្តែដោយសារស្ថានភាពធ្ងន់ធ្ងរពេកក្រោយមកទើបស្លាប់បន្ទាប់មកក្រុមគ្រួសារបាននាំយកសាកសពទៅដល់ប្រផ្ទះវិញហើយឲ្យសមាជិកជំនាញធ្វើកសោបវិច័យលើសពជុំវិញករណីស្លាប់ខាងលើនេះនិងបកគល់សពទៅឲ្យក្រុមគ្រួសារធ្វើបន្តតាមប្រពៃណីចំណែកស្ត្រីជាប្រពន្ធមានឈ្មោះអឿនកំអានត្រូវបាននគរបាលខណ្ឌកៅសម្រាប់គុំលុំដល់អសន្ននៅអធិការដ្ឋាននគរបាលខណ្ឌកៅដើម្បីកសាងសំណុំរឿងបញ្ជូនទៅសាលាសួរនៅសាលាដំបងរាជធានីភ្នំពេញតាមនីតិវិធីនៃច្បាប់បាទអានេះជារឿងប្តីប្រពន្ធអំពើហិង្សាឆ្លងទៅឆ្លងមកបាទដោយសារកត្រៃនឹងកូនម្ដងប្តីនឹងកំពុងចង់ធ្វើអីអញ្ចឹងប្រពន្ធមានការភ័យខ្លាចមែនទេបាទអញ្ចឹងទាញទៅទាញមកទៅទាញទៅផោតនៅនឹងបណ្ដោយបាទបាទអចេតនាឬក៏ចេតនាយើងមិនដឹងថាយ៉ាងណាទេប៉ុន្តែទៅឲ្យខាងតុលាការគាត់នឹងកាត់ទោសទៅចុះបាទបាទយើង